សូមជម្រាបសួរលោកឃីមសុកហេងលោកឃីមសុកហេងគឺជាស្ថាបនិករបស់វិទ្យាស្ថានសិក្សាដើម្បីជោគជ័យដោយសារខ្ញុំឃើញលោកធ្វើការជាមួយនឹងយុវជនច្រើនជាពិសេសបន្តផ្នែកផ្នត់គំនិតរ៉ូស៊ីឬក៏ភាពជាអ្នកដឹកនាំតើលោកយល់យ៉ាងណាដែរចំពោះយុវជនរបស់យើងសប្តាហ៍នេះស្ថានភាពការសិក្សារៀនសូត្រចំណេះដឹងភាពជាអ្នកដឹកនាំរបស់គាត់ក្នុងកម្រិតណាសប្តាហ៍នេះបាទសូមជម្រាបសួរជាទស្សនៈផ្ទាល់ខ្លួនរបស់ខ្ញុំមើលឃើញថាយុវជនកម្ពុជាយើងគឺជាបុគ្គលដែលប្រកបដោយសក្តានុពលខ្ពស់ដែលយើងនិយាយថាយុវជនគឺជាទំពាំងដែលត្រូវស្នងឫស្សីអញ្ចឹងជាអ្នកដឹកនាំបន្តវេនសម្រាប់ថ្ងៃអនាគតដោយឡែកដើម្បីឲ្យយុវជនខ្មែរយើងក្លាយទៅជាទំពាំងដែលត្រូវស្នងឫស្សីពិតប្រាកដចាំបាច់ណាស់យុវជនយើងគឺត្រូវតែមានសុខភាពល្អទៅថែរក្សាសុខភាពជៀសឆ្ងាយពីគ្រឿងញៀនការសេពគប់នៅគ្រឿងស្រវឹងឬក៏ការបរិភោគនៅម្ហូបអាហារណាដែលវាប៉ះពាល់ដល់សុខភាពព្រោះបើយើងអត់គិតអាហ្នឹងទេថ្ងៃក្រោយយើងដួលខ្លួនយើងទៅអាហ្នឹងវាអត់មានអីទៀតទេទី2គឺត្រូវតែមានចំណេះទៅមានជំនាញទៅមានវិជ្ជានៅក្នុងខ្លួនអាហ្នឹងគឺជាកត្តាគ្រប់គ្រងដែលធ្វើឲ្យយុវជនរបស់យើងហ្នឹងគឺខ្លាំងហើយទី3គឺតាក់ទងជាមួយនឹងកត្តាអត្តចរិតបាទគឺអរិយាប័ត្រត្រូវតែបើកចំហត្រូវតែសកម្មត្រូវតែមានស្មារតីប្រឹងប្រែងត្រូវតែចេះក្នុងការពន្លឿនការអភិវឌ្ឍខ្លួនឯងអាហ្នឹងគឺជាកត្តាចរិតចរិតជាអ្នកប្រឹងប្រែងចរិតជាអ្នកតស៊ូចរិតជាអ្នកឧស្សាហ៍ព្យាយាមបាទហើយចំណុចសំខាន់មួយទៀតគឺជាកន្លឹះដែលសំខាន់ដែលខ្ញុំមើលឃើញថាយុវជនរបស់យើងគឺត្រូវតែបើកចិត្តក្នុងការចាប់យកភាសាចាប់យកជំនាញកុំព្យូទ័រហើយនៅក្នុងយុគសម័យអ៊ីនធឺណិតអាហ្នឹងគឺជាកត្តាសំខាន់ណាស់ដែលខ្ញុំមើលឃើញយុវជនរបស់យើងគឺជាបុគ្គលដែលពោពេញទៅដោយសក្តានុពលដើម្បីជោគជ័យហើយយុវជនរបស់យើងគឺកំពុងតែមានឱកាសបាទខ្ញុំចង់សង្កត់ធ្ងន់ទៅលើយុវជនពីច្រើនគាត់ចង់ជោគជ័យចឹងចង់ឲ្យលោកបញ្ជាក់ថាតើជោគជ័យនឹងយើងអាចវាស់ស្ទង់ឬក៏យើងត្រូវធ្វើមិនខ្លះដើម្បីទទួលបានភាពជោគជ័យក្នុងជីវិតរឿងមនុស្សគ្រប់គ្នាចង់បានជោគជ័យវាមិនមែនជារឿងខុសទេវាជារឿងដែលត្រឹមត្រូវទី2គឺយើងត្រូវឲ្យនិយមន័យជោគជ័យនឹងថាម៉េចហើយការដែលយើងចង់បានជោគជ័យនឹងតើយើងកំណត់ជោគជ័យឬក៏កំណត់គោលដៅឬក៏អ្វីដែលយើងចង់បានហ្នឹងច្បាស់លាស់យ៉ាងម៉េចយើងផ្ដោតទៅលើអីអាហ្នឹងគឺជាចំណុចសំខាន់បញ្ហារាល់ថ្ងៃគឺមនុស្សចង់ជោគជ័យប៉ុន្តែមិនដឹងធ្វើម៉េចមនុស្សចង់ជោគជ័យតែមិនដឹងតែខ្លួនឯងចង់បានស្អីប្រកបមនុស្សចង់បានជោគជ័យប៉ុន្តែមិនដឹងថាដើរផ្លូវណាមិនដឹងថាត្រូវធ្វើយ៉ាងម៉េចអានេះហើយជាបញ្ហាហើយបញ្ហាមួយទៀតគឺអត់ស្ូវបានច្បាស់លាស់អំពីការសិក្សាទេហើយបើនិយាយពីស្មារតីប្រឹងប្រែងស្មារតីក្នុងការទំនាក់ទំនងជាមួយអ្នកដទៃយើងគិតមើលអាចចំណុចទាំងអស់ហ្នឹងយ៉ាងម៉េចដែរអញ្ចឹងជាកត្តាដែលយុវជនយើងត្រូវពិចារណាទាំងអស់គ្នាមិនមែនគ្រាន់តែយើងមានចិត្តចង់ជោគជ័យហើយយើងអត់មានដឹងថាត្រូវធ្វើអ្វីខ្លះហើយត្រូវធ្វើវាដោយរបៀបណាពីចំណុចក្រោយនេះគឺត្រូវតែរកចម្លើយឲ្យខ្លួនឯងអញ្ចឹងមានន័យថានិយមន័យរបស់ភាពជោគជ័យមិនមែន
ពីណាអាចកំណត់ទេក្រៅពីខ្លួនឯងជាការពិតណាស់មនុស្សយើងម្នាក់ម្នាក់យើងឲ្យនិយមន័យជោគជ័យខុសៗគ្នាហើយទៅតាមកម្រិតទៀតពេលដែលយើងនិយាយពីជោគជ័យហ្នឹងតើយើងនិយាយជោគជ័យកម្រិតបុគ្គលឬក៏យើងនិយាយជោគជ័យក្នុងកម្រិតគ្រួសារឬក៏យើងនិយាយជោគជ័យនៅក្នុងកម្រិតក្រុមហ៊ុនកម្រិតស្ថាប័នឬក៏យើងនិយាយពីជោគជ័យក្នុងនាមយើងជាពលរដ្ឋក្នុងសង្គមអញ្ចឹងវាមានកត្តាកំណត់ផ្សេងៗគ្នាហើយអាគ្រឿងផ្សំហ្នឹងក៏វាត្រូវការផ្សេងគ្នាដែរអញ្ចឹងហើយជាចំណុចរួមរបស់ខ្ញុំខ្លួនឯងខ្ញុំយល់ថាជោគជ័យគឺជាការសម្រេចបាននៅគោលដៅឬក៏ផែនការដែលយើងបានកំណត់ឧទាហរណ៍ថាបើខ្ញុំជាសិស្សប្រឹងរៀនឲ្យចប់ថ្នាក់ទី12បាននិទ្ទេស A ពេលដែលខ្ញុំប្រឹងបាននិទ្ទេស A អាហ្នឹងជាជោគជ័យរបស់ខ្ញុំត្រង់ថាថ្ងៃហ្នឹងខែហ្នឹងគេការប្រពន្ធបានគេឡើងតំណែងជារឿងរបស់គេតែនេះគឺជាការឆ្លោះបញ្ចាំងនៅពាក្យថាជោគជ័យជោគជ័យគឺជាការសម្រេចនៅគោលដៅឬក៏ផែនការដែលយើងប៉ងដោយមិនធ្វើឲ្យមានផលប៉ះពាល់ទៅដល់អ្នកដទៃបាទឬក៏ប៉ះពាល់ដល់សក្តានុពលនៃការលូតលាស់របស់ខ្លួនឯងបាទពោលឲ្យខ្លីមួយគឺជោគជ័យជាការសម្រេចនៅគោលដៅសម្រេចនៅផែនការទី2គឺការចូលរួមគោរពច្បាប់បើយើងសង្កេតឃើញសប្តាហ៍ថ្ងៃយុវជនរបស់យើងឬក៏និស្សិតរបស់យើងពីច្រើនគាត់ចង់បើកអាជីវកម្មមួយខ្លួនឯងតើពួកគាត់គួរតែចប់ពីសាលាភ្លាមទៅបើកអាជីវកម្មខ្លួនឯងឬក៏គួរតែសិក្សាឬក៏ស្វែងយល់ពីអាជីវកម្មរបស់ខ្លួននឹងដោយសារការធ្វើការឲ្យគេឬក៏អីសិនខ្ញុំឮយុវជនយើងពុះកញ្ជ្រោលចង់ចាប់ផ្ដើមអាជីវកម្មផ្ទាល់ខ្លួនឯហ្នឹងខ្ញុំដូចជាមានអារម្មណ៍ត្រេកអរសប្បាយចិត្តដែរពីព្រោះថាកាលណាដែលគាត់បើកអាជីវកម្មគាត់ចាប់ផ្ដើមអាជីវកម្មហ្នឹងទី1គឺគាត់ប្រកាសជាត្រូវការបុគ្គលិកហើយអញ្ចឹងគឺជាការបង្កើតនៅឱកាសការងារឲ្យយុវជនឲ្យកូនខ្មែរយើងធ្វើការដែរក៏ប៉ុន្តែនៅពេលដែលខ្ញុំឮយុវជនយើងចេះតែពុះកញ្ជ្រោលចង់ទៅចាប់ផ្ដើមអាជីវកម្មហ្នឹងខ្ញុំសួរថាតើគំនិតអាជីវកម្មស្អីដែលយើងចង់ធ្វើហើយយើងទៅចង់ចាប់ផ្ដើមអាជីវកម្មហ្នឹងយើងដឹងថាធ្វើម៉េចអត់ហើយយើងមានបានកំណត់ទេកត្តាដែលទាញឲ្យយើងបរាជ័យដួលរហូតដល់ខ្សែធនទៅវិញហ្នឹងស្អីគេកំណត់ឲ្យច្បាស់ហើយកត្តាអីដែលធ្វើឲ្យយើងជោគជ័យដោយអតិថិជនសុខចិត្តមកយើងអត់ទៅរកគូប្រកួតប្រជែងយើងហ្នឹងតើយុវជនដែលចង់បើកអាជីវកម្មហ្នឹងមានអាហ្នឹងនៅដល់ខ្ញុំមើលឃើញនៅបញ្ហាទាំងអស់ហ្នឹងឯងបានខ្ញុំចំណាយពេលវេលាមួយចំនួនក្រៅពីខ្ញុំរវល់ទៅនឹងក្រុមហ៊ុនរបស់ខ្ញុំទៅនឹងអាជីវកម្មផ្ទាល់ខ្លួនរបស់ខ្ញុំខ្ញុំយកពេលវេលាហ្នឹងមកបង្រៀនយកមកចែករំលែកទៅដល់យុវជនរបស់យើងនឹងដើម្បីឲ្យគាត់បានជាទុនខ្លះយកទៅពិចារណាជៀសវាងការដែលយើងគេហៅថាចំណងភ្លើងច្បើងយើងចេះតែចង់ដោយការពុះកញ្ជ្រោលមកផ្លែនឹងទាំងយើងមិនដឹងថាតើយើងធ្វើវាដោយរបៀបណាហើយដល់ពេលអញ្ចឹងវាទៅជាខាតខាតទី1គឺយុវជនរបស់យើងអាចធ្វើទៅមិនជោគជ័យបាក់ទឹកចិត្តខាតទី2គាត់អាចជាកម្លាំងធនធានមនុស្សមួយដ៏សំខាន់ដែលគាត់អាចទៅធ្វើការសិនទៅរៀនសូត្រទៅយល់ជំនាញកើនចំណេះកើនចំណងតាក់ទងប៉ុន្តែគាត់អត់បានទៅធ្វើរឿងនឹងទេអញ្ចឹងគឺធ្វើឲ្យម្ចាស់ក្រុមហ៊ុនមួយចំនួនគឺគាត់មានបញ្ហាគឺបាត់បង់ធនធានដែលកំពុងតែមាននៅក្នុងប្រទេសយើងនេះភាគច្រើននិស្សិតយើងគាត់ប្រកែជាមួយ hard skill មានន័យថាជំនាញរបស់គាត់ពេលគាត់ធ្វើការឲ្យគេគាត់ធ្វើការល្អគាត់ទទួលបានការសរសើរប៉ុន្តែដល់ពេលថ្ងៃណាមួយគាត់ងាកមករកស៊ីខ្លួនឯងវិញគាត់ទៅជាបរាជ័យជាមួយអាវ័យដែលគាត់ចេះនឹងវិញតើគ្រូយល់យ៉ាងណាដែរចំពោះបញ្ហា
អានឹងមកពីបុគ្គលប្រភេទហ្នឹងគឺគាត់ចេះមិនតាន់អស់ហើយគាត់មើលមិនឃើញអ្វីដែលគាត់គួរមើលឃើញហើយគាត់យល់តែខ្លួនគាត់ចេះខ្ញុំលើកឧទាហរណ៍ពេលដែលយើងកំពុងធ្វើការនៅក្នុងស្ថាប័នពេលខ្លះយើងកាន់មកផ្នែកហ្នឹងហើយយើងមានតែចេះអាផ្នែកដតីទៀតណា4 5ផ្នែកទៀតណាឧទាហរណ៍ថាយើងទៅកាន់ account យើងចេះតែ account ហ្នឹងយើងទៅកាន់ HR យើងចេះតែ HR ដល់ពេលមកចាប់ផ្ដើមអាជីវកម្មរកស៊ីខ្លួនឯងវាត្រូវមើល360 degree មើលជុំវិញហើយយើងអត់ចេះអ្វីដែលយើងត្រូវការនៅពេលដែលយើងមករកស៊ីនេះអញ្ចឹងដល់ពេលយើងទៅរកស៊ីយើងប្រហោងខ្លួនអាហ្នឹងជាចំណុចបរាជ័យជាចុងក្រោយតើលោកគ្រូមានពាក្យពេចន៍ឬក៏សារសំខាន់អីសម្រាប់យុវជនយើងសពថ្ងៃខ្ញុំជាសារចុងក្រោយសំខាន់ទៅដល់យុវជនខ្ញុំសូមជូន2ទៅចោះទី1បើយើងមិនទាន់ចាប់ផ្ដើមអាជីវកម្មខ្លួនឯងទៅធ្វើការកុំយល់ថាយើងទៅធ្វើការឲ្យគេកែពាក្យនឹងជាបន្ទាន់អាហ្នឹងបើចង់ជោគជ័យទៅភ្ញាក់ឡើងតើណាដែលយើងយល់ថាទៅធ្វើការឲ្យគេយើងមិនទាន់មានបទពិសោធន៍មិនទាន់មានជំនាញគេព្រមទទួលយើងធ្វើការនឹងជាឱកាសរបស់យើងទី2យើងទៅរៀនអ្វីដែលយើងអត់ទាន់ចេះពីមុនបានមួយទៀតប្រយោជន៍យើងសុទ្ធបានបទពិសោធន៍ប្រយោជន៍យើងទៀតកំពុងតែធ្វើការងារនឹងយើងអាចស្គាល់មិត្តភ័ក្ដិស្គាល់អតិថិជនស្គាល់អ្នកដទៃឆ្លៀតឱកាសនឹងបង្កើតតំណែងតំណងប្រយោជន៍យើងទៀតចេះ4ចំណុចនឹងហើយចុងក្រោយគេបើកប្រាក់ខែឲ្យទៀតតើណាដែលទៅធ្វើការឲ្យគេការយល់ឃើញខុសវានាំឲ្យយើងនឹងដឹកនាំខ្លួនយើងទៅខុសហើយវាធ្វើឲ្យយើងនឹងបាក់ទឹកចិត្តមានស្មារតីណាទៅប្រឹងប្រែងបើយើងយល់តែទៅធ្វើការឲ្យគេអញ្ចឹងពេលដែលយើងចូលទៅធ្វើការជាបុគ្គលិកត្រូវតែធ្វើការងារឲ្យអស់ចាធ្វើឲ្យក្រុមហ៊ុននឹងចំណេញដោយសារយើងនៅពេលដែលយើងធ្វើអញ្ចឹងហើយយើងមានភាពជាម្ចាស់មុននឹងយើងចេញមកបើកអាជីវកម្មឯខ្លួនឯងយើងចេះអស់ហើយរឿងអីដែលយើងមករកស៊ីខ្លួនឯងដួលអានឹងជាបទពិសោធន៍ដែលមនុស្សជាច្រើនដែលខ្ញុំជួបរួមទាំងខ្លួនខ្ញុំគឺដើររួចហើយអានឹងគឺចំណុចទី1ចំណុចទី2ពេលដែលយើងទៅចាប់ផ្ដើមអាជីវកម្មគឺយើងត្រូវតែចាត់ទុកថាអាជីវកម្មរបស់យើងនឹងគឺមិនមែនធ្វើដើម្បីតែចំណេញលុយទេអាជីវកម្មរបស់យើងនឹងគឺធ្វើដើម្បីជួយដោះស្រាយបញ្ហារបស់អតិថិជនជួយដោះស្រាយបញ្ហារបស់មនុស្សហើយជួយដោះស្រាយបញ្ហានៅក្នុងសង្គមនឹងអានឹងវាគួរតែមានវត្តមានអាជីវកម្មរបស់យើងហើយបើគ្រាន់តែបើកដើម្បីចំណេញលុយយើងពេលខ្លះមិនចាំបាច់ទៅធ្វើអាជីវកម្មទេទៅធ្វើការនៅក្នុងស្ថាប័នមួយធ្វើការងារពេញម៉ោងហើយលុយបានច្រើនជាងទៅបើកអាជីវកម្មពូពេលដែលយើងចេះមិនគ្រប់ទៅបើកអាជីវកម្មវាដួល